ជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងវេលាថ្មាលនេះឆានែលសុខហេរីដឺនិងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាជាតិមួយដែលនិយាយអំពីជំនួបរវាងកីឡាករណីនៅស្រីពៅជាមួយនឹងកីឡាករណីឥណ្ឌានៅក្នុងកម្មវិធី 1 ឆ្នាំក្នុងនាមជាសិស្សច្បងផលសផនភញ្ញាសាជូនពរស្រីពៅពីចម្ងាយឲ្យឈ្នះល្ងាចនេះជើងកម្លាំងគុណខ្មែរផលសផនក្នុងនាមជាសិស្សច្បងក្នុងក្លឹបតាឡៃដំរីមានរិទ្ធបានបង្ហោះសាជូនពរនៅស្រីពៅឲ្យទទួលបានជ័យជម្នះមកមិត្តភូមិវិញនៃការប្រកួតល្ងាចនេះលើសង្វៀនប្រដាល់វ៉ាន់ដែលកំពុងធ្វើនៅសង្ហបុរី ការបង្ហោះលើកទឹកចិត្តនិងជាការជូនពររបស់ផលសុផននេះធ្វើឡើងកាលពីល្ងាចមិញថ្ងៃទី 29 ខែតុលាឆ្នាំ 2020 នៅលើ Facebook ផ្ទាល់របស់ខ្លួនក្រៅតែពីការជូនពរឲ្យឈ្នះការប្រកួតនៅល្ងាចនេះហើយសុផនក៏បង្ហាប់ថាបើមានឱកាសខ្លួនក៏ចង់ទៅលេងសង្វៀនវ៉ាន់នេះដែររំលឹកដែរថាកីឡាករនីរបស់កម្ពុជានៅស្រីពៅនឹងត្រូវប្រកួតតទល់ជាមួយជើងខ្លាំងរបស់ប្រទេសឥណ្ឌា Ritu Phogat លេខនេះអាចប្រទេសសង្ហបុរីដែលត្រូវនឹងម៉ោង 7:30 នាទីនៅកម្ពុជាស្រីពៅនឹងប្រកួតក្នុងគូទី1នៃកម្មវិធីនេះតែម្ដងនេះគឺជាការផ្ញើសារដូចជាការលើកទឹកចិត្តពីសំណាក់សិស្សច្បងមកកីឡាករផលសុផនជូនចំពោះកីឡាករនីនៅស្រីពៅដែលគាត់បានបង្ហោះនៅក្នុងបណ្ដាញសង្គមផ្ទាល់របស់គាត់កាលពីម្សិលមិញ ក៏ជូនពរឲ្យស្រីពៅទទួលបាននៅជ័យជំនះដើម្បីត្រឡប់មកកាន់វេទិកាភូមិវិញហើយផលសុផនក៏បានបង្ហាញអំពីគោលបំណងដែលរួចគាត់ក៏ចង់ទៅប្រកួតបាទឬក៏បង្ហាញខ្លួននៅក្នុងស្ថាប័នវ៉ាន់នេះផងដែរបើសិនជាមានឱកាសបាទអរជម្រាបជូនដល់បងប្អូនប្រិយមិត្តផងដែរថាកីឡាករនីនៅស្រីពៅនឹងត្រូវជួបជាមួយកីឡាករនីឥណ្ឌាបាទនៅក្នុងគូទី1តែម្ដងរបស់កម្មវិធី One Inside the Matrix ដែលត្រូវម៉ោង 7:30 ល្ងាចមកនៅកម្ពុជាហើយជាគូទី1 ចំណែកឯការផ្សាយផ្ទាល់គឺមានតែនៅក្នុងបាទឆានែល YouTube របស់ One និងកម្មវិធីបាទ App របស់ដែលមានឈ្មោះថា One Super App ដែលបងប្អូនប្រិយមិត្តកំពុងរងចាំតាមដានទស្សនាបាទសង្ឃឹមថាកីឡាករនីនៅស្រីពៅនឹងធ្វើបានល្អនឹងទទួលបាននៅលទ្ធផលក៏ប្រសើរត្រឡប់មកកាន់វិទ្យាភពវិញច្បាស់ក៏សូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាបាទប្រដាល់មួយនេះត្រឹមតែប៉ុណ្ណេះចុចក្រោយសូមបងប្អូនប្រិយមិត្ត កុំភ្លេចចុចសាប់ស្ក្រាបហើយដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីនិងភ្លាមៗបន្តពីឆានែលសុខហេរីដឺសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា